ែប៉ូលីសនឹងចតផាពីនៃដបផ្ទះពលរដ្ឋដែលល្មើសនឹងច្បាប់គឺជាព័ត៌មានមិនពិតលោកសានសុកសេហានអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី23ខែមិថុនាបានបដិសេធព័ត៌មានមិនពិតថាសមត្ថកិច្ចនគរបាលចរាចរណ៍នឹងចោះយកឯកសារពីនៃទៅជូនដល់ផ្ទះប្រជាពលរដ្ឋក្នុងករណីបើករំលោភលើគំនូសចរាចរណ៍នានានិងភ្លើងស្តុបកន្លងមកនគរបាលចរាចរណ៍បានប្រកាសអនុវត្តផែនការតឹងរ៉ឹងដោយប្រើប្រាស់កាមេរ៉ាសុវត្ថិភាពតាមបណ្ដាភ្លើងស្តុបក្នុងរាជធានីភ្នំពេញដើម្បីផាកពីនៃអ្នកបើកបរប្រព្រឹត្តល្មើសច្បាប់ចរាចរណ៍និងបំពានភ្លើងស្តុបចាប់តាំងពីឆ្នាំ2020ហើយតើសមត្ថកិច្ចនឹងផាកពីនៃដល់ផ្ទះតែម្ដងយ៉ាងណាអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញបានបដិសេធលើបញ្ហានេះហើយប្រាប់ថាស្នងការនគរបាលមិនទាន់ដំណើរវិធានការនេះទេ